ក៏ទៅពេលសក់ខ្ញុំត្រង់ហើយនឹងសក់រួញគឺខុសគ្នាដាច់ហ្មងមុខខ្ញុំគឺឃើញប្លែកមែនតើឥឡូវមកសុំយោបល់ពីបងប្អូនមួយថាសក់រួញនិងសក់ត្រង់មួយណាសមជាមួយមុខខ្ញុំជាងបើសម្រាប់ខ្ញុំផ្ទាល់វិញគឺខ្ញុំស្រឡាញ់សក់រួញជាងតែសក់រួញបើសិនជាយើងអត់ចេះធ្វើខ្លួនទេគឺឃើញចាស់តែម្ដងហើយបងប្អូនធ្លាប់ទៅលើគេថាចង់ផាត់មុខឲ្យក្មេងប៉ុន្តែខ្ញុំមួយនេះចង់ផាត់មុខឲ្យរៀងចាស់ម្ដងបងប្អូនឥឡូវមកផាត់មុខជាមួយខ្ញុំទាំងអស់គ្នាធ្លាប់តែរាល់ដងគឺចង់ផាត់មុខបែបឲ្យឃើញ6 10 7 10អីប៉ុន្តែថ្ងៃនេះចង់ផាត់មុខឲ្យបែបរៀងចំណាស់ចំណាស់ម្ដងចង់រកខ្ចីខោអាវម៉ាក់ដែរប៉ុន្តែម៉ាក់នៅឆ្ងាយពេកអញ្ចឹងវាផាត់មុខធ្វើសក់តាមនឹងទៅពេលផាត់មុខនេះគឺចង់ឲ្យរៀងចំណាស់ប៉ុន្តែដៃវាជ្រុលរហូតចង់ឲ្យរៀងសិចស៊ីចង់រៀងក្មេងអញ្ចឹងណាភ្នែកខ្ញុំគឺខ្ញុំប្រើ color ពណ៌រៀងកម្ៅជក់ហ្នឹងយើងយកໄວរៀងស្មើស្មើមកហើយខ្ញុំយកបលិងបលិងដាក់នៅគល់ភ្នែកនិងកណ្ដាលហើយផាត់មុខភាគច្រើនណាគឺខ្ញុំអត់ប្រើកលៈភ្នែកទេដោយសារភ្នែកខ្ញុំមានកលៈស្រាប់អញ្ចឹងហើយខ្ញុំមានការផាត់មុខច្រើន style ជួនកាលដាក់ម្សៅតំណប់មុនជួនកាលផាត់ភ្នែកមុនជួនកាលគូចិញ្ចើមមុនហើយខ្ញុំនេះក៏ផាត់ភ្នែកមុនហើយក៏ដាក់ម្សៅតំណប់នៅលើមុខហើយបានប្រើលើចិញ្ចើមតាមលំដាប់លំដោយអញ្ចឹងទៅបងប្អូនគិតថាផាត់បែបមិនស្រួលយើងផាត់តាមនឹងទៅព្រោះអីផាត់មុខមានច្រើនបែបណាស់ស៊ីសងលើយើងជួយចិត្តផាត់បែបណាអញ្ចឹងណាសម្រាប់ខ្ញុំវិញអាផាត់បែបណាក៏ខ្ញុំចូលចិត្តដែរឲ្យតែលឿនព្រោះអីខ្ញុំនេះអត់សូវចេះរងចាំប្រហែលទេធ្វើអីលឿនលឿនបានត្រូវចិត្តតបមកដាក់ color លើថ្ពាល់តិចមកឡើងក្រហមឆើតបងប្អូនហើយបើសិនផាត់អត់ទាន់ហើយហើយទៅក្រៅទាំងអញ្ចឹងទាំងផ្អើលហ្មងហើយបន្ទាប់មកខ្ញុំថែមជាមួយម្សៅតំណប់តាមវាយវាចូលមុខមកផាត់មុខលើកនេះមានអារម្មណ៍ថាក្រាស់ពេកដោយសារតែម្សៅតំណប់ខ្ញុំខ្ញុំចាក់ជ្រុលអញ្ចឹងខ្ញុំដាក់លើមុខទាំងអស់បដ ாய் ដាក់ចូលកំប៉ុងវិញអត់បានអញ្ចឹងមានដាក់លើមុខទាំងអស់ហើយឃើញឡើងក្រាស់ខ្មឹកហ្មងតែស្រឡាញ់តែម្សៅនេះពេលយើងកាន់តែទុកទៅកាន់តែចូលមុខល្អបន្ទាប់ពីផាត់ថ្ពាល់ហើយខ្ញុំយកពណ៌សូកូឡាហ្នឹងយកទៅបំបោះលើចិញ្ចើមបន្តិចហើយចាប់ផ្ដើមគូសខ្ទង់ច្រមុះសម្រាប់បងប្អូនដែលចូលចិត្តផាត់មុខខ្លាំងខ្លាំងអីគឺកុំភ្លេចកន្លែងខ្ទង់ច្រមុះហ្នឹងព្រោះអីសំខាន់មែនតើខ្ញុំមកពេលកំពុងតែផាត់ហ្នឹងម្សៅអត់ទាន់ចូលល្អមានអារម្មណ៍ថាឡើងក្រាស់ហើយពិបាកក្នុងខ្លួនមែនតើហើយពណ៌ក្រែមនេះខ្ញុំមិនដឹងថាពណ៌អីទេប៉ុន្តែខ្ញុំស្រឡាញ់មែនតើលាបទៅធ្វើការលាបទៅណាទៅណីគឺខ្ញុំតែងតែលាបក្រែមហ្នឹងបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមគូស eyeliner នេះខ្ញុំមិនដាក់រួមភ្នែកទេដោយសារតែអត់ត្រូវទៅណាផងអញ្ចឹងគ្រាន់តែផាត់មុខប៉ុណ្្នឹងឲ្យបងប្អូនមើលទៅហើយនឹងសាកមកធ្វើសក់រួញម្ដងព្រោះអីតាំងពីខ្ញុំលាបខ្មៅមកដែរធ្វើសក់រួញសោះហើយសក់ខ្ញុំនេះមហាក្បាលរឹងដោយសារតែសក់ខ្ញុំតសៃធំហើយរុះរវើកគ្រាន់តែមូលភ្លាមដកតាគៀបប្រហែលជា2នាទីគឺចាប់ដើមមលាវិញហើយតែចង់ឈ្នះសក់នឹងមែនតើនិយាយទៅខ្ញុំអត់ចង់ឈ្នះមួយមនុស្សទេតែខ្ញុំចង់ឈ្នះជាមួយសក់ខ្ញុំព្រោះអីមិនលើកទី1ដែលខ្ញុំសាយបងប្អូនអើយតាំងពីសក់វែងដល់សក់ខ្លីព្យាយាមធ្វើសក់រួញប៉ុន្តែបានតែមួយផ្លែហើយចាប់ដើមត្រង់វិញហើយនៅក្នុងវីដេអូនេះគ្រាន់តែខ្ញុំមូលសក់នឹងឡើងពីរដងរៀងហត់គួសមដែរផាត់មុខមិនសូវហត់ប្រហែលទេពេលមូលសក់នឹងរៀងហត់ខ្លាំងហ្មងនេះបងប្អូនដូចបងប្អូនឃើញអញ្ចឹងតែលើកកវែងមកបន្តិចសក់នឹងចាប់ផ្ដើមរៀងត្រង់ហើយក៏ឥឡូវក៏ចាប់ផ្ដើមមកមូលសាថ្មីវិញហើយភ្លេចភ្លេចខ្លួនលឿនមែនតើបងប្អូនហើយសក់សេះខ្ញុំពីមុនលើចាមឥឡូវឡើងដោះឡើងវែងតែប្រហែលខែសោះឡើងឃើញប្លែកហ្មងឡើងភ្លេចខ្លួនថាខ្លួនឯងធ្លាប់មានសក់សេះឥឡូវនេះដល់វគ្គបញ្ចប់ហើយបងប្អូននិយាយមែនគ្រាន់តែមូលសក់នឹងហើយមានអារម្មណ៍ថាជុកដៃខ្លាំងហ្មងអត់អីមិនជុកដៃបងប្អូនហើយសក់ខ្លីហើយក្រាស់ខ្លាំងសម្រាប់ផាត់មុខនេះចង់ឲ្យបងប្អូនមកដាក់បន្ទុកឲ្យម្ដងខ្ជិលដាក់ខ្លួនឯងណាបើដាក់ខ្លួនឯងដឹងតែឲ្យ10ឬ10ទៀតលើហើយសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេbye bye សុខសប្បាយទាំងអស់គ្នាបងប្អូន។